ជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាជាទីស្រឡាញ់រាប់អានសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីម្ដងទៀតនៅក្នុងខ្សែអាតវីដេអូនេះខ្ញុំនឹងរៀបរាប់អំពីប្រវត្តិសាស្ត្ររបស់ខ្មែរស្ថិតនៅក្នុងសម័យកាលបុរេប្រវត្តិប្រទេសកម្ពុជាជាប្រទេសដ៏ចំណាស់មួយដែលមានវប្បធម៌និងអរិយធម៌ផ្ទាល់ខ្លួនរបស់ខ្លួនជាអរិយធម៌និងវប្បធម៌ដែលបានកកើតឡើងចាប់តាំងពីច្រើនសែនឆ្នាំកន្លងមកហើយនោះនៅក្នុងនោះដែរអ្នកប្រវត្តិវិទូបានបែងចែកប្រវត្តិសាស្ត្រខ្មែរជាពីរសម័យកាលធំៗគឺទី1សម័យបុរេប្រវត្តិឬក៏សម័យមុនការបង្កើតតួអក្សរហើយទី2គឺសម័យប្រវត្តិសាស្ត្រឬសម័យដែលខ្មែរចេះបង្កើតតួអក្សរពោលគឺកម្លាយតួអក្សរពីឥណ្ឌាបង្កើតជាតួអក្សរខ្មែរផ្ទាល់ខ្លួនដើម្បីធ្វើការកត់ត្រានៅព្រឹត្តិការណ៍នានាឬពង្សាវតារប្រចាំជាតិសាសន៍របស់ខ្លួនបុរេសម័យឬសម័យបុរេប្រវត្តិជាសម័យកាលមួយដែលមានអាយុកាលដ៏យូរលង់ណាស់មកហើយហើយក៏ជាសម័យកាលមួយដែលប្រវត្តិវិទូពិបាកនឹងតាំងអាយុឲ្យទៀងទាត់ណាស់ក៏ប៉ុន្តែដោយសារសំណល់នៃសម្ភារៈប្រើប្រាស់ឬក៏សំណល់នៃឆ្អឹងមនុស្សសម័យដើមក៏អាចបញ្ជាក់ដឹងពីចំណាស់នៃសំណល់ទាំងអស់នោះផងដែរហើយក៏អាចដឹងអំពីអាយុកាលនៃមនុស្សដែលរស់នៅក្នុងសម័យកាលនោះផងដែរយ៉ាងណាមិញបុរេប្រវត្តិនៃប្រទេសកម្ពុជាបានចាប់ផ្ដើមតាំងតែពីប្រមាណ680,000ឆ្នាំមុនគ្រិស្តសករាជរហូតមកដល់សតវត្សទី1នៃគ្រិស្តសករាជនៅក្នុងរយៈពេលដ៏យូរអង្វែងនេះបុព្វបុរសរបស់ជនជាតិខ្មែរមិនទាន់ចេះសរសេរអក្សរនៅឡើយទេរីឯសម័យប្រវត្តិសាស្ត្រវិញដែលជាសម័យកាលមួយបានចាប់បដិសន្ធិឡើងនៅដើមសតវត្សទី1នៃគ្រិស្តសករាជហើយក៏ជាសម័យកាលមួយដែលខ្មែរចេះប្រើប្រាស់តួអក្សរដើម្បីកត់ត្រានូវហេតុការណ៍ផ្សេងៗដែលទាក់ទងទៅនឹងសង្គមជាតិរបស់ខ្លួនបញ្ហានេះត្រូវបានកំណត់ហេតុចិនបញ្ជាក់ថានៅនគរភ្នំមានឃ្លាំងឯកសារនិងបរិជ្ជពង្សាវតាររបស់ខ្លួនយ៉ាងច្បាស់លាស់នៅនាសតវត្សទី3នៃគ្រិស្តសករាជផងដែរគួរបញ្ជាក់ផងដែរថាគេអាចដឹងព្រឹត្តិការណ៍ផ្សេងៗក្នុងសម័យបុរេប្រវត្តិតាមរយៈការសិក្សាលើគ្រោងឆ្អឹងមនុស្សប្រដាប់ប្រដាប្រើប្រាស់ផ្សេងៗសម្ភារៈនិងកំទេចកាកសំណល់គ្រប់បែបយ៉ាងដែលមនុស្សជំនាន់នោះបានបន្សល់ទុកឲ្យយើងនៅប្រទេសកម្ពុជាយើងអាចសិក្សាអំពីគ្រោងឆ្អឹងមនុស្សនិងសម្ភារៈផ្សេងៗដែលមនុស្សសម័យមុនបានប្រើប្រាស់តាមរយៈការធ្វើកំណាយនៅលើស្ថានីយ៍បុរេប្រវត្តិនានាស្ថានីយ៍បុរេប្រវត្តិនានាហើយសំខាន់ដែលត្រូវបានគេធ្វើកំណាយឃើញកន្លងមកនោះត្រូវបានគេបែងចែកចេញជា3យុគឬក៏ជា3សម័យកាលគឺស្ថានីយ៍យុគថ្មបំបែកស្ថានីយ៍យុគថ្មរំលីងឬក៏ថ្មសំលៀងនិងស្ថានីយ៍យុគលោហៈស្ថានីយ៍យុគថ្មបំបែកជាស្ថានីយ៍មួយដែលមានអាយុកាល600,000ឆ្នាំដល់12,000ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍យុគថ្មបំបែកនេះត្រូវបានរកឃើញដោយលោកអ៊ីសូរ៉ង់នៅក្នុងឆ្នាំ1963នៃគ្រិស្តសករាជដែលមានស្ថានីយ៍មួយចំនួនដូចជាស្ថានីយ៍ស្រែស្បូវស្ថានីយ៍ឆែបស្ថានីយ៍ស្រែឫស្សីស្ថានីយ៍កន្ទួតស្ថានីយ៍ព្រែកទេស្ថានីយ៍ខ្សឹមនិងស្ថានីយ៍ស្នួលជាដើមស្ថានីយ៍យុគថ្មបំបែកគឺជាស្ថានីយ៍បុរេប្រវត្តិសាស្ត្រដ៏សំខាន់របស់ប្រទេសកម្ពុជាស្ថិតនៅក្នុងភូមិសាស្ត្រភាគខាងកើតតាមបណ្ដោយទន្លេមេគង្គចន្លោះខេត្តក្រចេះនិងខេត្តស្ទឹងត្រែងហើយស្ថានីយ៍ទាំងអស់នោះមានអាយុកាលប្រមាណជា600,000ឆ្នាំទៅ680,000ឆ្នាំនៃគ្រិស្តសករាជស្ថានីយ៍យុគថ្មរំលីងឬក៏យុគថ្មសំលៀង ជាស្ថានីយ៍ដែលមានអាយុកាល8000ឆ្នាំទៅ2000ឆ្នាំមុនគ្រិស្តសករាជនៅក្នុងយុគសម័យថ្មរំលីងឬក៏យុគសម័យថ្មសំលៀងនេះគេបានរកឃើញនៅស្ថានីយ៍បុរេប្រវត្តិជាច្រើនដូចជាស្ថានីយ៍លាងស្ពានស្ថានីយ៍ភ្នំលាងស្ថានីយ៍ក្បាលរមាសស្ថានីយ៍សំរោងសែននិងស្ថានីយ៍តំបន់អង្គរជាដើមស្ថានីយ៍លាងស្ពានជាស្ថានីយ៍មួយដែលស្ថិតនៅក្នុងខេត្តបាត់ដំបងរកឃើញដោយលោករ៉ូឡុងម៉ូរ៉េនៅក្នុងឆ្នាំ1965នៃគ្រិស្តសករាជស្ថានីយ៍លាងស្ពាននេះមានអាយុកាលប្រមាណជា6800ឆ្នាំទៅ4300ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍ភ្នំលាងស្ថានីយ៍ភ្នំលាងស្ថិតនៅក្នុងខេត្តកំពតហើយស្ថានីយ៍ភ្នំលាងនេះត្រូវបានរកឃើញដោយលោកកាប៉ូណែលនៅក្នុងឆ្នាំ1967ស្ថានីយ៍នេះមានអាយុកាលប្រមាណជា3420ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍ក្បាលរមាសចំណែកឯស្ថានីយ៍ក្បាលរមាសក៏ជាស្ថានីយ៍មួយដែលស្ថិតនៅក្នុងខេត្តកំពតដែរហើយត្រូវបានរកឃើញដោយលោកប៉ារីនៅក្នុងឆ្នាំ1881នៃគ្រិស្តសករាជមកម្លេះដោយឡែកចំពោះស្ថានីយ៍ក្បាលរមាសនេះនៅពេលដែលគេរកឃើញគឺគេមិនទាន់បានធ្វើកំណែនៅឡើយនោះទេស្ថានីយ៍ក្បាលរមាសនេះមានអាយុកាលប្រមាណជា3420ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍សំរោងសែនស្ថានីយ៍សំរោងសែនជាស្ថានីយ៍មួយដែលស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងហើយត្រូវបានរកឃើញដោយលោករ៉ុកនៅក្នុងឆ្នាំ1876និងក្រោយមកទៀតត្រូវបានរកឃើញដោយលោកម៉ូរ៉ានៅក្នុងឆ្នាំ1877និងលោកជេមនៅក្នុងឆ្នាំ1888និងចុងក្រោយបង្អស់គឺត្រូវបានរកឃើញដោយលោកហងរីម៉ុងស៊ុយនៅក្នុងឆ្នាំ1902 1903ស្ថានីយ៍នេះមានអាយុកាលប្រមាណជា3230ឆ្នាំទៅ1280ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍តំបន់អង្គរស្ថានីយ៍តំបន់អង្គរស្ថិតនៅក្នុងខេត្តសៀមរាបហើយស្ថានីយ៍តំបន់អង្គរនេះត្រូវបានរកឃើញដោយលោក Bernard Philippe Crozelier នៅក្នុងគ្រិស្តសករាជ1959ស្ថានីយ៍យុគលោហៈមានអាយុកាល2000ឆ្នាំទៅ1000ឆ្នាំមុនគ្រិស្តសករាជនៅក្នុងយុគលោហៈនេះមានស្ថានីយ៍ជាច្រើនដែលត្រូវបានប្រវត្តិវិទូយើងរកឃើញដូចជាស្ថានីយ៍ភូមិមូលស្ថានីយ៍អង្គរបុរីស្ថានីយ៍មលុព្រៃនិងស្ថានីយ៍អន្លង់ផ្ដៅជាដើមស្ថានីយ៍ភូមិមូលគឺជាស្ថានីយ៍មួយដែលស្ថិតនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំស្ថានីយ៍ភូមិមូលត្រូវបានរកឃើញដោយលោកលវីម៉ាឡារ៉េនៅក្នុងឆ្នាំ1959និងលោក Bernard Philippe Crozelier នៅក្នុងឆ្នាំ1962ស្ថានីយ៍ភូមិមូលនេះមានអាយុកាលប្រមាណជា1500ឆ្នាំទៅ50ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍អង្គរបុរីចំណែកឯស្ថានីយ៍អង្គរបុរីជាស្ថានីយ៍មួយដែលស្ថិតនៅក្នុងខេត្តតាកែវហើយត្រូវបានរកឃើញដោយលោកមីរ៉ាស្កាជាជនជាតិអាមេរិកនិងលោកជុចភឿនជាជនជាតិខ្មែរនៅក្នុងឆ្នាំ1994ស្ថានីយ៍អង្គរបុរីនេះមានអាយុកាលប្រមាណជា500ឆ្នាំទៅ400ឆ្នាំមុនគ្រិស្តសករាជស្ថានីយ៍មលុព្រៃស្ថានីយ៍មលុព្រៃគឺជាស្ថានីយ៍ដែលស្ថិតនៅក្នុងខេត្តព្រះវិហារហើយត្រូវបានរកឃើញដោយលោកដេកឡង់នៅក្នុងឆ្នាំ1938បន្ទាប់មកទៀតគឺស្ថានីយ៍អន្លង់ផ្ដៅជាស្ថានីយ៍ដែលស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងហើយត្រូវបានរកឃើញដោយលោកហងរីម៉ុងស៊ុយនៅក្នុងឆ្នាំ1902ហើយបើនិយាយអំពីនគររូបនីយកម្មយើងត្រូវដឹងថាបុព្វបុរសខ្មែរឬក៏ខ្មែរដើមរបស់យើងគាត់ចេះរៀបចំលំនៅស្ថានរបស់ខ្លួនរួចទៅហើយគឺចាប់តាំងពីសម័យបុរេប្រវត្តិឬក៏មុនគ្រិស្តសករាជមកម្លេះនៅក្នុងនោះភូមិមូលក៏ជាតឹកតាងមួយដែលអាចបង្ហាញពីការរស់នៅរបស់មនុស្សខ្មែរសម័យបុព្វកាលដែរក៏ប៉ុន្តែដើម្បីឲ្យដឹងអំពីព័ត៌មានពាក់ព័ន្ធទៅនឹងភូមិមូលយើងត្រូវដឹងពីការកកើតដំបូងនៃគ្រួសារមនុស្សនិងការវិវត្តសង្គមមនុស្សជាមុនសិនដែរ របៀបរស់នៅបែបកុលសម្ព័ន្ធនៅពេលដែលមិនទាន់មានសង្គមជាតិនិងមិនទាន់មានរចនាសម្ព័ន្ធត្រឹមត្រូវដែលយើងហៅថារដ្ឋនោះបុព្វបុរសខ្មែររស់នៅជាលក្ខណៈគ្រួសារសម្ព័ន្ធឬក៏កុលសម្ព័ន្ធហើយមានការពង្រីកគ្រួសារដែលជាហេតុបណ្ដាលឲ្យមានមនុស្សមានទំនាក់ទំនងក្នុងសន្តានសាច់ញាតិរបស់គេលើសពីទៅទៀតនោះដោយសារការរស់នៅមិនអាចផ្ដាច់ចេញពីទំនាក់ទំនងរវាងគ្នានិងគ្នាបានជនជាតិខ្មែរចេះចងក្រងប្រមូលផ្ដុំគ្នាបង្កើតឲ្យក្លាយមកជាកុលសម្ព័ន្ធម្យ៉ាងវិញទៀតមុខរបរចិញ្ចឹមជីវិតគឺរកមួយថ្ងៃដើម្បីទទួលទានមួយថ្ងៃរីឯមុខរបរជាប្រចាំថ្ងៃរបស់ពួកគេគឺការរស់នៅដោយការបរបាញ់សត្វការបេះផ្លែឈើនិងការនេសាទត្រីនិងដើម្បីយកផលនៃការរបរទាំងនោះមកចិញ្ចឹមជីវិតដល់ពួកកុលសម្ព័ន្ធរបស់ពួកគេការរស់នៅរបៀបនេះមានលក្ខណៈជាជំរកស្នាក់នៅបណ្ដោះអាសន្នដែលគេហៅថាការរស់នៅបែបរបៀបពាណិជ្ជចរព្រោះកាលបើតំបន់ដែលគេស្នាក់នៅនោះអស់ផ្លែឈើអស់សត្វព្រៃអស់ត្រីជាដើមដែលជាចំណីអាហាររបស់ពួកគេហើយនោះពួកគេចាំបាច់ត្រូវដូរទៅកន្លែងថ្មីមួយទៀតដើម្បីងាយស្រួលនៅក្នុងការស្វែងរកផ្លែឈើរកសត្វព្រៃរកចាប់ត្រីមកចិញ្ចឹមជីវិតជាបន្តទៀតជាមួយគ្នានោះដែរក្រុមណាដែលមានកម្លាំងខ្សោយជាងហើយជួបនឹងក្រុមដែលមានកម្លាំងខ្លាំងជាងក្រុមខ្សោយក៏ត្រូវចុះចាញ់រត់ចេញពីតំបន់នោះឬបើមិនដូច្នោះទេត្រូវចុះចូលជាមួយក្រុមដែលមានកម្លាំងខ្លាំងដែលជាហេតុធ្វើឲ្យការពង្រីកក្រុមកុលសម្ព័ន្ធរឹតតែមានទំហំធំឡើងនិងមានចំនួនសមាជិកក៏កាន់តែច្រើនឡើងដែរស្ថិតនៅក្នុងកាលៈទេសៈបែបនេះបានធ្វើឲ្យប្រជាជនមានប្រាជ្ញាស្មារតីនិងមនុស្សទាំងអស់កាន់តែរីកចម្រើនទៅមុខជាលំដាប់ហើយគេក៏លែងរស់នៅជារបៀបពាណិជ្ជចរទៀតហើយគឺគេចាប់ផ្ដើមបោះទីតាំងច្បាស់លាស់ដើម្បីរស់នៅជាពិសេសទៅទៀតនោះគឺគេជ្រើសរើសមនុស្សដែលមានសមត្ថភាពមានសន្តានចិត្តនិងទឹកចិត្តល្អត្រឹមត្រូវមកធ្វើជាមេកោយដែលគេហៅថាមេកន្ទ្រាញសម្រាប់ដឹកនាំរាល់កិច្ចការផ្សេងៗដែលស្ថិតនៅក្នុងរង្វង់តំបន់ដែលពួកគេរស់នៅរាល់ថ្ងៃតាមកម្រិតលូតលាស់ខាងសង្គមកិច្ចគេអាចសន្មតបាននៅស្ថានភាពបណ្ដាជនចំនួននោះថាជាជីវភាពកុលសម្ព័ន្ធនៃអ្នកធ្វើស្រែចម្ការដែលបានរស់នៅតាមការប្រមូលផ្ដុំនៃក្រុមញាតិលោហិតឬក៏តាមសហគមន៍ការវិវត្តពីកុលសម្ព័ន្ធមកជាសង្គមការវិវត្តនៃការរស់នៅនៅសម័យបុរេប្រវត្តិតាមបែបជាកុលសម្ព័ន្ធក៏បានក្លាយមកជាសង្គមឬក៏សហគមន៍យើងបានដឹងពីទំហំទឹកដីដ៏ធំទូលំទូលាយរបស់ប្រទេសខ្មែរគឺលាតសន្ធឹងយ៉ាងធំល្វឹងល្វើយជាហេតុធ្វើឲ្យក្រុមមនុស្សដែលរស់នៅជាកុលសម្ព័ន្ធមិនអាចរកឃើញគ្នាបានភ្លាមៗនោះទេនៅពេលមានការឯកភាពរវាងក្រុមនីមួយៗបានត្រឹមត្រូវហើយបញ្ហាដែលនៃការរស់នៅនៅបានលេចឡើងជាបាតុភូតឆ្លងតាមរយៈធម្មជាតិរួមផ្សំនិងកម្រិតយល់ដឹងដែលចេះតែកើនឡើងជាលំដាប់នោះបានបង្កឲ្យមនុស្សបង្កើតបាននៅវប្បធម៌ផ្ទាល់និងដោយឡែករបស់កុលសម្ព័ន្ធគឺមានតាំងពីទំនៀមទម្លាប់ប្រពៃណីផ្សេងៗជាដើមហើយបើគិតមកដល់សប្តាហ៍ថ្ងៃយើងអាចទាញសេចក្តីសន្និដ្ឋានថាជាក្លឹមជាតិព្រោះវាជាមូលហេតុសម្រាប់កកើតនៃជាតិដោយមានការយល់ដឹងកាន់តែខ្ពស់ឡើងនោះក្រុមកុលសម្ព័ន្ធទាំងអស់បានបន្តការពង្រីកអំណាចរៀងៗខ្លួនតាមរយៈការធ្វើសង្គ្រាមឈ្លានពានគ្នាទៅវិញទៅមក ការតស៊ូដោយការប្រយុទ្ធរវាងកុលសម្ព័ន្ធនានាក៏បានចាប់ផ្ដើមឡើងក្នុងការចែករំលែកនៅគ្រឿងបរិភោគផលិតកម្មនិងទឹកដីជាដើមបណ្ដាជនសេរីនៅទីវាលទំនាបក៏បានចែកជាបណ្ដាជនមួយភាគតូចៗដែលរស់នៅបានសម្បូរសប្បាយប្រកបដោយអំណាចនិងសមាជិកសាមញ្ញជាច្រើនរស់នៅប្រមូលផ្ដុំជាក្រុមក្រោមអំណាចនៃសហគមន៍ភូមិមូលនិងតួនាទីការពារភូមិមូលនិងតួនាទីការពារបព្វបុរសខ្មែរយើងនៅសម័យបុរេប្រវត្តិរស់នៅតាមរបៀបភូមិមូលភូមិមូលរបស់ខ្មែរមានកំផែងព័ទ្ធជុំវិញហើយមានច្រកចេញចូលពីរដែលនៅមុខខ្លោងទ្វារចូលគេឃើញដីរាបស្មើជាសញ្ញាបញ្ជាក់ថាមានភារកិច្ចការពារយ៉ាងហ្មត់ចត់ល្អបំផុតក្រុមអ្នកបុរាណវិទ្យាបានចាប់អារម្មណ៍ដោយការស្រាវជ្រាវរកឃើញភូមិមូលរបស់សង្គមខ្មែរបុរាណទាំងនោះគេពុំឃើញមានរបស់របរប្រើប្រាស់ធ្វើអំពីលោហៈធាតុនោះទេតាមរយៈការសំអាងទៅលើវត្តមានវត្ថុប្រើប្រាស់ទាំងនេះធ្វើឲ្យគេធ្វើការសន្និដ្ឋានថាការកកើតភូមិមូលរបស់សង្គមខ្មែរសម័យពុទ្ធកាលនោះគឺមានតាំងពីយុគថ្មរំលីងមកម្ល៉េះការអះអាងជាច្រើនត្រូវបានធ្វើដោយអ្នកស្រាវជ្រាវថាស្ថានីយ៍បន្ទាយគូភូមិមូលនៅតំបន់ខ្ពង់រាបដីក្រហមភាគខាងកើតប្រទេសកម្ពុជានិងភាគខាងត្បូងប្រទេសវៀតណាមត្រូវបានគេកំណត់កាលបរិច្ឆេទក្នុងយុគថ្មរំលីងអ្នកស្រាវជ្រាវបានកំណត់ថាជនជាតិខ្មែរសម័យបុរេប្រវត្តិពិតជាបានស្គាល់នៅស្ថាបត្យកម្មរបស់ខ្លួនយ៉ាងពិតប្រាកដទោះបីជាស្ថាបត្យកម្មនោះពុំមែនជាស្ថាបត្យកម្មថ្មឬក៏ធ្វើអំពីដីឥដ្ឋក៏ដោយក្រៅពីភូមិមូលមានរាងមូលក្រុមបុរាណវិទ្យាក៏បានប្រទះឃើញរាងពងក្រពើផងដែរក្រៅពីនេះលក្ខណៈសង្គមខ្មែរមានរាងជា4ជ្រុងទ្រវែងដែលនៅបន្តរហូតដល់បច្ចុប្បន្នគឺស្ថិតនៅក្នុងទឹកដីនៃចំការកៅស៊ូមេមត់ភស្តុតាងដែលក្រុមបុរាណវិទ្យារកឃើញខាងលើនេះត្រូវបានគេធ្វើការសន្និដ្ឋានថានាសម័យបុរេប្រវត្តិសាស្ត្រខ្មែរយើងតែងតែមានការរស់នៅជាសហគមន៍តូចៗក្នុងភូមិមូលឬជាភូមិរាង4ជ្រុងទ្រវែងគឺដើម្បីការពារទឹកចំនួនព្រមទាំងការពារសត្វកាចសាហាវទាំងឡាយផងដែរជាមួយគ្នានោះដែរលោកបណ្ឌិតមីសែលត្រាណេបានបញ្ជាក់ថាវប្បធម៌ភូមិមូលនេះលាតសន្ធឹងពីតំបន់ដីក្រហមជប់មេមត់និងក្រែកខេត្តកំពង់ចាមខេត្តត្បូងឃ្មុំនិងខេត្តសៀមរាបបច្ចុប្បន្នដល់កម្ពុជាក្រោមឬវៀតណាមខាងត្បូងតៃនិញសុនឡុតនិងប្រទេសថៃបច្ចុប្បន្ននៅភាគឦសានភូមិមូលនេះត្រូវបានផ្សារភ្ជាប់នឹងភូមិភ្នងមួយចំនួនដែលសាងសង់មានលក្ខណៈមូលដូចគ្នាដើម្បីទប់ទល់នឹងសត្រូវជិតឆ្ងាយឬក៏សត្វព្រៃនៅពេលយប់ផងដែរយោងតាមការសិក្សាស្រាវជ្រាវនៅក្នុងសម័យបុរេប្រវត្តិសាស្ត្រទាំងអស់នេះអាចបញ្ជាក់ពីការពិតថាគេពុំអាចវែកញែកចែកវប្បធម៌ខ្មែរលើថាគ្មានរដ្ឋឬក៏ខឿនវប្បធម៌នាសម័យបុរេប្រវត្តិបានឡើយតាមការពិតជនជាតិខ្មែរបច្ចុប្បន្នជាអ្នកមានពូជពង្សតវង្សត្រកូលនិងជាកេរដំណែលវប្បធម៌ពីបុព្វបុរសសម័យមុនគឺតាំងពីសម័យបុរេប្រវត្តិមកម្ល៉េះ